អស្ចារណាស់រូបសំណាកខ្លួងព្រះស្ដេចកនធ្វើអំពីស្ពាន់សុទ្ធទម្ងន់ចិត្តដប់តោននិងធ្វើរួយរាល់មុនចូលឆ្នាំខ្មែរនាពេលខាងមុខនេះបងប្អូនជាទីគោរពរាប់អាននេះគឺជារូបសំណាកដ៏ធំទីពីរហើយដែលធ្វើអំពីស្ពាន់នៅក្នុងប្រទេសកម្ពុជាយ៉ាងណាក៏ដោយចំពោះរូបសំណាកដែលធំធំបែបនេះដែលធ្វើអំពីស្ពាន់គឺជាប្រភេទរូបសំណាកដ៏កម្រ ហើយនៅក្នុងនោះផងដែរកំពុងតែល្បីខ្លាំងគឺរូបសំណាករូបព្រះស្ដេចកនដែលទ្រង់បានកំពុងតែគង់នៅលើសេះហើយមិនត្រឹមតែប៉ុណ្ណោះនេះផងដែររូបសំណាកនេះកំពុងតែបង្កឲ្យមានការចាប់អារម្មណ៍និងជជែកវែកញែកយ៉ាងខ្លាំងនៅលើបណ្ដាញទំនាក់ទំនងសង្គមរូបសំណាកនេះសង្ឃឹមថានឹងធ្វើឲ្យមុនចូលឆ្នាំថ្មីប្រពៃណីជាតិខាងមុខដែលជា រូបសំណាកមួយដែលអាចបញ្ជាក់អំពីប្រវត្តិសាស្ត្រខ្មែរដែលរូបព្រះស្ដេចកនដែលព្រះអង្គមានស្នាមក្រហមនិងដើម្បីជាតិមិត្តភូមិយ៉ាងច្រើនយ៉ាងណាមិញដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងLike ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតពុកម៉ែបងប្អូនប្រកាសជាបានជ្រាបហើយថានៅក្នុងទឹកដីកម្ពុជារបស់យើងមានប្រវត្តិ នៃព្រះមហាក្សត្រជាច្រើនអង្គដែលសិតសឹងតែជាការប្រវត្តតស៊ូយ៉ាងមុតមមតម្រាំនឹងខ្លាចទៅជាអង្គព្រះមហាក្សត្រដែលមានទស្សនៈរាជធម៌និងទទួលបាននូវការគ្រប់គ្រងនិងក៏ដូចជាគោរពដល់កូនខ្មែរជំនាន់ក្រោយរូបសំណាកដែលធ្វើនៅក្នុងខេត្តត្បូងឃ្មុំដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងLikeដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតរដ្ឋបាលខេត្តត្បូងឃ្មុំលោកបានសាងសង់រូបសំណាកខ្លួងព្រះស្ដេចកនដែលគង់នៅលើខ្នងសេះនៅក្នុងសតវត្សទី 14 និងទី 15 អំឡុងឆ្នាំ1483ដល់ឆ្នាំ 1525 និងធ្វើអំពីស្ពាន់សុទ្ធមានទម្ងន់ជិត 10 តោននិងបានសាងសង់រួចរាល់នៅដើមខែមេសាឆ្នាំ 2024 ខាងមុខ ពិធីបុណ្យចូលឆ្នាំខ្មែរនាពេលខាងមុខនេះតែម្តងរូបសំណាកខ្លួងព្រះកនដែលជាស្ដេចមានកម្ពស់ពីដីដល់កម្ពស់លើគឺ 13.35 ម៉ែត្រនិងរូបសំណាកសេះមានកម្ពស់ 11 ម៉ែត្របើគិតអំពីកម្ពស់សេះនិងជើងសេះខាងក្រោយគឺដល់ក្របព្រួញមានកម្ពស់ជាង 8 ម៉ែត្របើគិតប្រវែងសេះ ពីកន្ទុយរហូតដល់ក្បាលមានប្រវែងជិត 12 ម៉ែត្រដែលធ្វើអំពីស្ពាន់ចាក់គ្រឹះបេតុងខាងក្រោមហើយនៅចំកណ្ដាលរង្វង់មូលខ្លួងព្រះកនគឺដែលមានអង្កត់ផ្ចិត 35 ម៉ែត្រនិងក៏ដូចជាមានផ្ទៃក្រឡា1017ម៉ែត្រការ៉េយ៉ាងណាមិញចំពោះលោកសេងជ័យវុឌ្ឍ ដែលជានាយករដ្ឋបាលសាលាខេត្តត្បូងឃ្មុំលោកបានឲ្យដឹងនៅក្នុងថ្ងៃទី 12 ខែមីនាឆ្នាំ 2024 បន្ថែមទៀតថារូបសំណាកខ្លួងព្រះស្ដេចកនយាងជិះសេះប្រដាប់ដោយធ្នូមានគ្រាប់ចំនួន 3 គ្រាប់និងប្រថាប់នៅលើក្រុងលើខ្នងសេះបែរប្រភាក់ទៅទិសខាងលិចនៅក្នុងយុទ្ធសាស្ត្រស្ទាត់ជំនាញខាងប្រើធ្នូ នឹងក៏ដូចជាបញ្ជាក្របព្រួញបំផ្លាញសត្រូវដើម្បីការពារប្រជានុរាសនៃនគរសុវណ្ណភូមិរបស់ទ្រង់រូបសំណាកស្ដេចកនគង់នៅលើខ្នងសេះគឺស្ថិតនៅរង្វង់មូលផ្លូវជាតិលេខ 7 ត្រង់ផ្លូវបត់ចូលទៅកាន់បូរីរដ្ឋបាលសាលាខេត្តត្បូងឃ្មុំដែលជាខេត្តកូនពៅនៃព្រះរាជាណាចក្រកម្ពុជាសូមជម្រាបផងដែរថា រូបសំណាកខ្លួងព្រះស្ដេចកនគឺត្រូវបានផ្ដួចផ្ដើមកសាងឡើងពីរូបសំណាកនៃឯកឧត្តមបណ្ឌិតជាមច័ន្ទសុផាន់ដែលជាអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំនិងដើម្បីទុកជាប្រវត្តិសាស្ត្រសម្រាប់បងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តនិងប្រជាពលរដ្ឋទូទាំងប្រទេសបានយល់ដឹងអំពីប្រវត្តិសាស្ត្រនិងចូលរួមអភិរក្សថែរក្សាបន្តដល់កូនចៅជំនាន់ក្រោយផងដែរ រង្វង់មូលខ្លួងស្ដេចព្រះកននេះគឺចំពោះថវិកាសាងសង់គឺរដ្ឋបាលខេត្តត្បូងឃ្មុំជាអ្នកចំណាយផ្ទាល់ហើយនេះគឺជាសមិទ្ធផលថ្មីមួយបន្ថែមទៀត
nơi lớp sở mắt tập hóa chỉ trang nơi đồng bọn đọt tập bàl rồng vông mùl nị tì ruộng khai tập bông khu mùm đài ruộng miền đồ chìa bộ rây rốt tập bàl xa lạ khen mình tì ong cập hiếp chung vinh khen nâng mình tì bét xa lạ riêng xuân chú ba xa thịa ra nạ tuần lễ sở bạc nì mất hê tha ra chả nà xâm bọn rục vô vọn nâng có đôi chìa bộ bọn kẹp mà nìa cùng bộ bọn thị rìa xa nâng bắn đánh a kì xa ni nâng có đôi chìa bắn đánh tức hai bóng cô phương bóng phương xa thịa ra nạ nâng đam con chứ đam cá lùm ó xa phôn ạp hiểm nâng có đôi chìa xuất sân tại trợ bàn xa thập bà nà rùa chìa sạch nâng có đôi chìa khá cùng bông tay sang xong nâng riêp chòm chìa bắn to bắn tùm nằm bầy cài lùm ó nơi khẹt đôi chân nó bộ rộng miền nì miền bần nâng nằm bầy tư tư bà nơi bộ rộng miền thamay thamay bần thèm tiết xôm subscribe nâng like.